អែតចាយខ្ញុំដើរទិញរាល់ថ្ងៃ បើមានអេតចាយសូមជួយប្រាប់ផង អេតចាយខ្ញុំទិញមិនដែលរំលង បើមានប្រាប់ផងខ្ញុំជាអ្នកទិញអេតចាយ ទិញកំប៉ុងទិញដែកទិញអាគុយ ទិញហើយបានលុយយកទៅចាយបាន បើបងប្អូនមានកុំភ្លេចប្រាប់ផង ទិញមិនដែលរំលងខ្ញុំជាអ្នកទិញអេតចាយតាមភូមិ បាទបងប្អូនមានកុំភ្លេចប្រាប់ផង បាទអេតចាយទិញគ្រប់យ៉ាង បាទសម្បកកំប៉ុងសម្បកដែកអាគុយ។